បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីការវិវត្តនៃការផ្សាំកូនចន្ទីយើងណាតមែកមុននឹងលក់ទៅឲ្យបងប្អូនយកទៅដាំជាដំបូងគឺយើងច្រកដីបាទបាទនេះដីយើងទិញយកមកទុកច្រកកូនចន្ទីបាទគឺសកម្មភាពច្រកកូនចន្ទីយកទៅដាក់បន្តបាទយើងទិញដីក្រហមគេយកមកហើយយើងជួលកម្មករច្រកវាបាទច្រកអញ្ចឹងណា ច្រកហើយយើងយកក្របមកបន្ដោះនៅក្នុងខ្ទងថងហ្នឹងតែម្ដងបាទអានៅពេលដែលច្រកទៅវាអាចមួយអាទិត្យ10ថ្ងៃអីហ្នឹងគឺវាដុះចេញមកបាទដល់ពេលដុះចឹងមកហើយយើងអត់ទាន់បានតវាបានទេរងចាំវាធំបន្តិចបាទដល់ពេលដុះមកប្រហែលជាអាយុវាមួយខែទៅមួយខែកន្លះទៅតាមការលូតលាស់នៃកូនចន្ទីការថែទាំរបស់យើងបាទដល់ហើយបានយើងកាត់ កាត់តវាកាត់តវាធ្វើហ្នឹងអញ្ចឹងទៅនេះអានេះជាអឺចន្ទីដែលយើងបានតមែកហើយបាទយើងកាត់តហើយអញ្ចឹងរងចាំវាដុះពីតមកកន្លះខែអីវាអាចដុះចេញបែបនេះបាទដុះវាដុះចេញមកអានេះតណយើងតពីនេះមកជាពូជ M23 ដែលយើងតវាចេញមកបន្ទាប់ពីលូតលាស់បានខ្លះហើយវាឡើងវិវត្តទៅលូតលាស់បានប៉ុណ្ណេះ ធំមកប៉ុណ្ណេះទៀតបាទប៉ុណ្ណឹងក៏យើងអត់តលក់ឲ្យភ្ញៀវដែរតប៉ុណ្ណេះបាទ2ឆាត់3ឆាត់ឡើងលើអានេះវាអត់តចាស់ស្លឹកទេតែជាមួយអាទិត្យអីទៀតស្លឹកចាស់យើងអាចដាក់ឲ្យមួយមួយបានបាទដើមវាល្អទីដែលយើងចង់ដឹកជូនភ្ញៀវនេះបាទដើមប៉ុណ្ណេះធំធំចឹង តែចាស់ដើមចាស់ស្លឹកតិចមួយអាទិត្យទៅទៀតពេញជូនភ្ញៀវអញ្ចឹងអឺវីដេអូពាក់ព័ន្ធនឹងការវិវត្តតាំងពីបដោះចន្ទីរហូតដល់អាចដឹកជូនភ្ញៀវបានគឺនេះបាទចប់ធ្វើមកធំធំហ្នឹងហើយបាទខ្លះអាចចាស់ចេះតែអានេះចាស់ពីរឆាតទេទូចៗនេះបាទ OK អរគុណ។